បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូនៅលើ Channel គ្រប់យ៉ាង YouTube ទាំងអស់គ្នាបាទវិលត្រឡប់មកជួបជុំបានសាជាថ្មីជាមួយនឹងវីដេអូចំណេញថ្មីមួយទៀតបាទគឺវិធីសាស្ត្រក្នុងការបណ្ដុះឫស្សីបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានបំណងចង់ដាំឫស្សីបេតុងឫស្សីពីងពងឫស្សីស្រុកឫស្សីយកទំពាំងអីហ្នឹងបាទអញ្ចឹងពុកម៉ែបងប្អូនអាចសាកល្បងតាមវិធីរបស់ខ្ញុំបាទនេះបានបាទគឺវាដុះបានល្អមែនទែនបាទហើយយ៉ាកុំឲ្យខាតពេលយូរចូលទៅមើលទាំងអស់គ្នាតើការបណ្ដុះឫសឬការដាំឫស្សីហ្នឹងឲ្យវាដុះមកមានសុខភាពល្អហើយខ្លាំងហើយដុះទំពាំងបានច្រើនគឺធ្វើរបៀបម៉េចបាទបាទដែលជាដំបូងឡើយហ្នឹងគឺពុកម៉ាក់បងប្អូនត្រូវមានគ្រឿងផ្សំជាមុនសិនបាទគ្រឿងផ្សំទី1ហ្នឹងគឺមានដូចជាកាពិបាទកាពិអាកាពិយើងធ្វើយើងយកទៅធ្វើទឹកប្រហុកទឹកកាពិអីហ្នឹងណាតែថានេះយើងកាពិយើងញ៉ាំហ្នឹងបាទយើងយកធ្វើម្ហូបហ្នឹងបាទហើយមួយទៀតគឺ M150 បាទ M150 ម្ដងមកបាទបើសិនជាអត់មាន M150 ពុកម៉ាក់បងប្អូនអាចដាក់គោជុលក៏បានដែរបាទតែកុំឲ្យដាក់ខារបាវណាបាទពួកឯខារបាវវាមានសារធាតុអីផ្សេងផ្សេងញ៉ែញ៉ាយច្រើនបាទអញ្ចឹងគឺដាក់គោជុលបើអត់មានគោជុលពុកម៉ែដាក់ M150 បាទបើសិនជាពុកម៉ែបងប្អូនអាចរកទិញ M150 ដាក់បានគឺល្អមែនទែនបាទពួកអី M150 វាមានសារធាតុជួយបណ្ដុះឲ្យចេញឫសច្រើនបានល្អជាងភេសជ្ជៈផ្សេងផ្សេងបាទបាទហើយចូលដល់វិធីធ្វើគឺអត់មានអីពិបាកទេបាទជាដំបូងឡើយគឺពុកម៉ែបងប្អូនគ្រាន់តែលាយកាពិមួយស្លាបព្រាបាយជាមួយនឹងភេសជ្ជៈ M150 ចំនួន2ស្លាបព្រាបាយបាទរួចហើយពុកម៉ែបងប្អូនកូរឲ្យសព្វបាទកូរឲ្យសព្វមកបន្តមកពុកម៉ែបងប្អូនដួសអាល្បាយដែលយើងកូរសព្វហ្នឹងចំនួនប្រហែលជា1ភាគ4នៃស្លាបព្រាកាហ្វេណាបាទអញ្ចឹងមួយចុងកាហ្វេបាទអញ្ចឹងឧទាហរណ៍មកស្លាបព្រាកាហ្វេហ្នឹងវាមានប្រមាណ%10%អញ្ចឹងពុកម៉ែបងប្អូនអាចដួសមួយចុងកាហ្វេបាទទៅដាក់នៅក្នុងកញ្ចប់ដីដែលពុកម៉ែបងប្អូនចង់ដាំឫស្សីឬក៏ដាំទំពាំងហ្នឹងបាទអញ្ចឹងពុកម៉ែបងប្អូនដាក់ហើយយើងពុកម៉ែបងប្អូនរៀបចំដីនៅស្អាតមកយើងដាក់អាដីនៅក្នុងថងខ្មៅណាបើពុកម៉ែបងប្អូនដួសមកចុងលាព្រាមកបើអត់មានលាព្រាកាហ្វេទេពុកម៉ែបងប្អូនអាចដួសលាព្រាបាយក៏បានដែរបាទអញ្ចឹងបើដួសលាព្រាបាយយើងដាក់មកចុងលាព្រាបាយមកបាទដូចរូបដែលខ្ញុំបានដាក់ឲ្យមើលហ្នឹងបាទហើយបន្តមកទៀតពុកម៉ែបងប្អូនស្រោចទឹកពីលើឲ្យជោគបាទអញ្ចឹងយើងដាក់វាបតក់វាបាទជាស្រ័យយើងដាក់វានៅក្នុងថងខ្មៅហ្នឹងហើយយើងស្រោចទឹកវាជោគបាទហ្នឹងហើយបន្តមកទៀតពុកម៉ែបងប្អូនយកកំណាត់ឫស្សីទៅដោតបាទដោតនៅក្នុងអាថងខ្មៅហ្នឹងមកបាទគឺជាការស្រាច់បាទហើយរយៈពេលប្រមាណប្រហែលជា1សប្តាហ៍ទៅ2សប្តាហ៍វាដោះឫសចេញមកបាទគឺវាដោះឫសច្រើនល្អណាបាទអញ្ចឹងគឺវាអាចឲ្យឫស្សីហ្នឹងមានសុខភាពល្អឫស្សីហ្នឹងវាមានឫសច្រើនឫស្សីហ្នឹងវាអាចមានកម្លាំងខ្លាំងក្នុងការប្រឈមមុខនឹងកម្ដៅថ្ងៃក្នុងការប្រឈមមុខនឹងការអត់សូវមានទឹកអីចឹងបាទអញ្ចឹងគឺវាខ្លាំងមែនទែនបាទវាល្អមែនទែនបាទហ្នឹងហើយហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងហើយបាទអរគុណចំពោះការតាមដានទស្សនាទាំងអស់គ្នាជាចុងក្រោយកុំភ្លេចជួយចុច Like ចុច Share ហើយ Subscribe Channel របស់ខ្ញុំបានម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូចម្រើនថ្មីថ្មីជារាល់ថ្ងៃផងដែរបាទបាទហើយក៏ដូចជារៀងរាល់សប្តាហ៍បាទដោយសារតែមួយរយៈហ្នឹងគឺខ្ញុំបានអត់សូវមានពេលទំនេរក្នុងការធ្វើវីដេអូដើម្បីចែកដល់ពុកម៉ែបងប្អូនទេបាទដោយសារខ្ញុំបានមានបញ្ហាសុខភាពហើយខ្ញុំបានអត់សូវមានពេលទំនេរបាទហើយណាមួយអ៊ីនធឺណិតរបស់ខ្ញុំបានហ្នឹងវាមានបញ្ហាទៀតបាទអញ្ចឹងគឺបាទក៏សូមអធិស្ឋានមែនទែនដល់ពុកម៉ែបងប្អូនដែលបាន Subscribe Channel ខ្ញុំបាទហើយរងចាំមើលវីដេអូរបស់ខ្ញុំបានការបញ្ចេញមិនមានវីដេអូថ្មីមកមើលអញ្ចឹងណាបាទណាក៏សូមអធិស្ឋានផងដែរបាទអូខេបាទហើយyes សង្ឃឹមថាចុងក្រោយហ្នឹងគឺពុកម៉ែបងប្អូននឹងសុខភាពល្អទាំងអស់គ្នាហើយអាចធ្វើបានហើយទទួលបាននូវផលិតផលល្អទាំងអស់គ្នាបាទសម្រាប់ពេលនេះផងដែរខ្ញុំបាទសូមអរគុណសូមជម្រាបលាទាំងអស់គ្នាសន្យានឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ